ស្ដាយចំណេះដឹងណាធ្វើដល់ទៅគ្រូ8ប័ណ្ណជាប័ណ្ណកំណើតមកចាប់របរផ្លន់ម៉ូតូត្រូវអាវុធហັດភ្នំពេញចាប់បញ្ជូនទៅកាន់តឡាការបងប្អូនជាទីគ្រប់រອບអានលោកគ្រូ8ដាច់ដៃម្នាក់នៅពេលថ្មីថ្មីនេះលោកបានចាប់មុខរបរផ្លន់ម៉ូតូបន្ទော်ពីធ្វើគ្រូ83ដោយជាមិនសើកកបឥឡូវនេះលោកនឹងបានធ្វើបែបនេះធ្វើឲ្យមានការញញឹបអោលយ៉ាងខ្លាំងនៅពេលដែលចាប់បាន ហើយអ្វីដែលសំខាន់នោះគឺស្ដាយចំណេះដឹងដែលរៀនអស់រយៈពេលជាច្រើនឆ្នាំបែរជាយកមកគំតិចចោលនៅពេលនេះទៅវិញដែលជាចំណេះដឹងដ៏ល្អពោពេញម្នាក់ៗគឺសុទ្ធតែចង់បានណាស់គឺគ្រូពេទ្យម្នាក់ៗនឹងចង់ក្លាយជាគ្រូពេទ្យរៀនស្ទើរតែយកមិនបានផងប៉ុន្តែគាត់បែជាបំផ្លាញកិត្តិយសខ្លួនឯងទាំងគួឲ្យស្ដាយបំផុតវាពិតជារឿងមួយគួរឲ្យហួសចិត្តមែនទែននៅក្នុងរុស្ស៊ីថ្ងៃទី30ខែមករា ឆ្នាំ2022អាវុធហັດនិរិច្ចជនភ្នំពេញបានបញ្ជូនជនសង្ស័យម្នាក់ទៅកាន់តឡាកាពពាន់ជាមួយនឹងករណីធាក់ជនរងគ្រោះជោគម៉ូតូមួយគ្រឿងនៅចំណុចស្តប់ផ្លូវ1003កែងនឹងផ្លូវ92មុខផ្សារទំនើប Eon មួយពីរភូមិបាយ៉ាក់សង្កាត់ភ្នំពេញថ្មីកាលពីវេលាម៉ោង7:40នាទីព្រឹកថ្ងៃទី29ខែមករាឆ្នាំ2022 ជនសង្ស័យមានឈ្មោះហេងពិសីហៅវិរៈភេទប្រអាយុ33ឆ្នាំមករបរប៉ះស្នាក់នៅសង្កាត់កូក្រកាខណ្ឌព្រៃភ្នៅបានជិះផាសអាប់មកចុះនៅストップ E on 2ឲ្យអង្គយ៍រងចាំធ្វើសកម្មភាពធាក់យកម៉ូតូគេរហូតឃើញនារីម្នាក់ជិះម៉ូតូស្កូប2តែម្នាក់ឯងឈប់សំចតនៅតាមបីបតストップក្រហម រុគេនឹងក៏បានធ្វើសកម្មភាពធាក់រុញច្រាននារីរងគ្រោះនោះធ្លាក់ពីលើម៉ូតូរួចឡើងជិះម៉ូតូគេចខ្លួនស្រាប់តែនារីនោះក៏បានចោះមកស្ទាក់ចាប់ជន់សងសាយភ្លៀមភ្លៀមដែរនឹងស្រែកឆោឡោផ្អើលដល់កម្លាំងអាវុធហត្ថរាជធានីភ្នំពេញនៅខណ្ឌសែនសុខចោះអន្តរការិយ komst ធ្វើការខ្វាត់ខ្លួនជន់សងសាយយកមកធ្វើការសួរនាំនៅ មូលដ្ឋានអាវុធហាត់សែនសោកតែម្ដងចំណែកម៉ូតូអាវុធហាត់ប្រកលជូនជូនរងគ្រោះវិញចំពោះបរិះរូបនេះបាយយងទៅតាមការបញ្ជាក់គាត់គឺជាគ្រូប៉ែតម្នាក់ហើយជាគ្រូប៉ែតឯកជនបើ clinic នៅផ្ទះរបស់គាត់តែឥឡូវនេះគាត់នឹងគឺត្រូវបានជាប់ទោសពាក់ព័ន្ធជាមួយនឹងករណីប្លន់ឆក់យកម៉ូតូដែលនៅក្នុងសកម្មភាពនេះវាជារឿងមួយគួរឲ្យសោកស្ដាយមែនតើ ដែលមិនគួរណាក្លាងបែបនេះនោះទេដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងតាមបាយទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា